3 អូ ទៅនេះទៅអើយ ដល់បប៊ូយេ ទៅអើយ ឡើងពេញមេឃបងប្អូន ហោះបន្លែមើល ហោះនេះទៅអើយ ខ្លែងមេមបាវហោះទៅបងប្អូន ខ្លែងនេះ 20000 មានអីសបាយលេងដែរតើ 20000 ក៏ឥឡូវនេះយើងសម្រូតខ្លែងមេអំបៅចុះសាបរោះសាថ្មីបងប្អូន បរោះចុះក្រោមសិន បរោះសាថ្មីបងប្អូន។ នេះមេអំបៅមិញហោះតើ តែគេសម្រូតអញ្ចឹងណាបងប្អូន។ ខប់សេរីឡាបូប៊ូកុំតន់បរោះ ឡាបូប៊ូចាំបរោះជុំគ្នា បានទេចឹងតាបាន ចាំបរោះ ចាំបរោះអានេះសិនឡាបូប៊ូ តោះហោះ 1 2 3 ទៅអើយបងប្អូន លយស្អាតមែនតើ ឡើងបោះគួយយកហ្មងនេះ។ អូ ទៅដល់ខ្លែងអម៉ាល់ ខ្លែងយន្តហោះដែរនោះ ឡើងចិត្តដល់ហើយ ខ្លែងលំដាប់ទី3នេះ ខ្លែងយន្តហោះទី1 ខ្លែងអម៉ាល់ទី2 ខ្លែងមេអំបៅទី3 បងប្អូន។ នេះលយលយខ្លាំងមែនតើបងប្អូន លើមេឃនេះមើលប្រហែលជាអត់សូវឃើញ ទូចទូចពេក។ តោះមើលឡាបូបូប្រហោះម្ដងបងប្អូន នោះឡាបូបូចាំងថ្ងៃមើលទៅអត់សូវឃើញមុខឡាបូបូ។ តោះយើងប្រហោះ តោះរៀបប្រហោះរៀបចំ។ តោះចាំមើលបងប្អូន រៀងចាំងថ្ងៃ ចាំមើលដើរដើរទៅខាងនោះបន្តិច កុំឲ្យចាំងថ្ងៃ យើងប្រហោះពេលព្រឹកថ្ងៃហ្នឹង ក្មេងៗអត់រៀន។ តោះឡាបូបូទៅហើយ អាអូមកចង់ អូឡាបូបូ ឡាបូបូសយ៉ងក្បាលចុះក្រោម ឡាបូបូបាក់ថ្មងបាត់ហើយ។ តោះរៀបចំរៀបចំសាថ្មី មាញ់ខុសបច្ចេកទេសណា។ អូណែបងប្អូន ខ្ជូតមែនតើឡាបូបូ មាញ់ខុសបច្ចេកទេស ក្មេងៗអត់ទៅចេះប្រហោះ ដូរអ្នកប្រហោះម្ដង ចេះប្រហោះអត់ដឹងទៅចេះហ្មងណា។ ចាំមើលអ្នកចេះប្រហោះម្ដង មិញប្រូម៉ាប់អត់ចេះប្រហោះ ប្រូម៉ាប់ប្រហោះមានអីដាំក្បាលចុះក្រោម ចង់បត់កកឡាបូបូហើយ។ តើចាប់ផ្ដើមមើលឡាបូបូប្រហោះសាថ្មី តើទៅហើយបងប្អូន តើហើយនៅ ត្រៀមត្រៀម 1 2 3 អូ ទៅនេះទៅអើយ ឡាបូបូយេ ទៅអើយ ឡើងពេញមេឃបងប្អូន។ អូកវីទៅតាត់អត់មិនចេះឡាបូបូ ថ្ងៃនេះពុលចំណៃឡាបូបូបានប្រកាច់ប្រកាន់អញ្ចឹង។ ហោះនៅអ្នកបហោះ ហោះនៅ ហោះនៅ ហោះលយអត់លយហ្មងណា ម្ចាស់ខ្លែងពីណាហ្នឹង ម្ចាស់ខ្លែងមួយណា ចាស់ខ្លែងឯង ខ្លែងឯងទេ មិនតន់បរហោះទេណា ខ្លែងយើងតើណា ខ្លែងឯងនេះបរហោះមួយ ខ្លែងឯងណានេះ។ ទស្សនិកជនមកទស្សនាច្រើនមែនតើនេះ ឡើងពេញវាលតែម្ដងនេះ។ ឥឡូវយើងទៅមើលខ្លែងឯងនេះ ទស្សនិកជនថ្ងៃមុនខាន់ខ្លែងឡាប៊ូប៊ូ ឥឡូវខ្លែងបាប៊ូខូចបាត់ហើយអាតូច។ តែឥឡូវយើងមកមើលខ្លែងឯកម្ដងនេះ ខ្លែងឯងនៅស ខ្លែងឯងពីរទៀត បងប្អូនចាំទស្សនាវីដេអូក្រោយ ខ្លែងឯងពីរនេះ។ មើលអូននេះវាតម្លាក់ខ្លែងមេអំបៅមួយនេះ ខ្លែងមេអំបៅ អូធ្លាក់មកនោះបងប្អូន អត់តអត់ចង់ធ្លាក់ម៉ែណា ខ្លែងឡើងចង់ឡើងកពុះក្បាលអ្នកបរោះហើយនឹងឡើងត្រង់ភ្លឹងហ្មងនេះបងប្អូន ឡើងត្រង់ភ្លឹងហ្មង សម្រូតអត់ចង់ធ្លាក់ទេ ឡើងលើក្បាលហ្មងនេះ។ ក្មេងៗនៅក្រោមមកនេះបងប្អូន ធ្លាក់មកហើយ លយមែនតើ ធ្លាក់ហើយអត់ចង់ធ្លាក់ទេ។ អូនឯងកុំតន់សម្រូត អត់ចង់ដឹងវាហោះហោះហើយ កាន់មើលកុំចង់ដឹងថាវាហោះបានប្រហែលខ្យល់ទៀត ចាំមើល។ អូអត់ចំមែនកុំតន់សម្រូតកាន់អញ្ចឹងហើយ អូអូអូធ្លាក់ហោះហោះ ទាញឡើងលើ អើទាញតិចមើល អូឯងបកាយហោះទាញឯងហោះហោះថែមហ្មង។ អូនេះហោះបងប្អូន គាត់ថតឡើង ប៉ុណ្ណឹងក៏ហោះដែរបងប្អូន ប៉ុណ្ណឹងក៏ហោះដែរ ក៏មើលងាយ អូបុកក្បាលអ្នកមើលបាត់ទៅហើយ បងចង់ធ្លេក្បាលហើយ អ្នកមើលអាឡ័យទៅផ្លឹក អ្នកមើលអាឡ័យទៅផ្លឹក ខ្លែងមើលខ្លែងចាក់ហ្មង ខ្លែងនេះក៏មេអំបៅចេះចាក់បងប្អូន មេអំបៅនេះ ខ្យល់ហើយ ចេះចាក់ទៀតបងប្អូន ចាក់កដាក្បាលលន់ប៉កវិញនេះ ចោះមកនេះបងប្អូន ខ្លែងមេអំបៅលយមែនតើ។ មើលអូនឯងលើកមួយមើល លើកមួយមើលនេះ ខ្លាញ់មេអំបៅមាញ់ហោះហោះអត់ចង់ធ្លាក់សោះ អញ្ចឹងសោះបងប្អូននេះ ចឹងសោះនេះ។ អូណែអូនជាប់ខ្សែឡើងញ៉ៃញ៉ៃពេញហ្នឹង យ៉ាត់ចពាក់ចប៉ិននេះ ធ្លាក់ហោះល្អមែនតើបងប្អូននេះ។ ខ្លាញ់នេះមួយម៉ានប្រធានមួយម៉ាន 20000 អូ20000 ល្អបងប្អូននេះ ហោះថងឡើងពី3ពណ៌ 3ពណ៌ ពណ៌ខ្មៅមួយទៀតហ៎ សថ្លៃថ្លៃបងប្អូន 20000 ត្រូវហើយ ព្រោះវាហោះមិញឡើងឡើងចង់កពុះក្បាលមនុស្សហើយ ព្រោះចំណុចសំខាន់វាមួយទៀត ទៅពេលចោះមកចេះចឹកមនុស្សបងប្អូន វិញចឹកកដាក្បាលនោះមួយ លន់ប៉កមិញនេះបងប្អូន ធ្វើមកហើយលក់ឲ្យតែ20000ទេ ខ្លែងនេះបងប្អូនចង់បានតំណតំណងបាន ខមមិនមកតាបងប្អូន ដើរទៀតដើរទៀត។ អូប្រហោះមែនប្រហោះមែនអូថតដាក់សតទេតែយើងថតយើងមើលទៅបងប្អូននោះខ្លែងច្រើនមែនទែនពេញវាស្រែមានទាំងខ្លែងមេអំបៅខ្លែងមុំអាហ្នឹងអានេះឡាបប៊ូតម្លាក់ចោះមកហើយនេះនឹងដីហោះបន្លែងមើលហោះនេះទៅអើយខ្លែងមេអំបៅហោះដល់បងប្អូនខ្លែងនេះ20000មានអីសបាយលេងដែរតើ20000មកអែមនោះខ្លែងខ្មុំហោះធ្លាក់ហោះធ្លាក់អីអត់អីទេអានេះល្មមលេងមកសបាយទេតើបងប្អូនពេលធ្លាក់ខ្យល់ល្មមល្មមអីអាចលេងបានខ្លែងនេះហោះប្រឡែងដល់ប្រហែលជា5 6ម៉ែត្រហោះហើយតើអត់អ្នករត់អត់រត់ទេនេះកំពុងតែមូខ្សែធ្វើបង្ងើយតែខ្លែងហោះចង់តែហោះទេល្អមែនតើណែហោះឡើងនឹងតកលហ្មងអត់មានកតុយទេនេះអូនចាប់អីចាប់ហ៎ចាប់ចាប់ជាប់អត់ចាប់មើលជាប់ដែរយ៉ាត់បុកយ៉ាត់ចឹកក្បាលទៀតណាអឺចឹកក្បាលទៀតណាអូមីចឹកក្បាលទៀតមេអំបៅនេះចឹកសាហាវជាងពស់វែកទៀតណាឡយទេបងប្អូននេះ។